តាកុមារបាទមើលធុងហ្គាសបានលីត្រ70លីត្រជាង ល្មម និយាយពីអាយុវាពេញកំឡោះហើយបាទកូនកូនក៏ពេញកំឡោះ ហើយឡានក៏ពេញកំឡោះដែរប្រហែល9ដល់10ឆ្នាំអាយុវា9 10ឆ្នាំអញ្ចឹងវាលំពេញស៊ី ពេញស៊ីហើយបាទពេញស៊ីសាំងហើយប៉ុណ្ណេះមានតែដាក់ហ្គាសជំនួយទេបាទ អញ្ចឹងបានឲ្យវាធ្វើគ្រប់គេថាស៊ីសាំងវាមានស៊ីសាំងច្រើនណាអញ្ចឹងមានតែហ្គាសបន្ថែមដើម្បីឲ្យវាស៊ីគ្រប់បាទភាសាយើងដាក់ហ្គាសទៅវាអស់លុយតិចបាទចាំដល់អស់លុយតិចអញ្ចឹងទៅយើងសល់លុយយើងជួយទៅឲ្យទីកណ្ដោះកូនកូន សុំទៅដល់បងប្អូន ទើបទៅតម្លៅថ្មីទេបាទរយៈពេល4ម៉ោង4ម៉ោងគឺតម្លើងរួចអត់យូរទេបាទ Super Gold យើងដាក់ហ្គាសទៅគឺដាក់ឈុតអាឡហ្មងទៅបាទប្រើបានយូរអត់ឡារួចទេជីក៏ស្រួលប្រើប្រាស់ក៏ស្រួលឬអីដាក់ហ្គាសទៅបាទ។